មើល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 ឪឪឪសុំសារតិចមើលចឹងគេឪធ្លាប់តែជិះម៉ូតូមិត្តភក្តិពីក្មេងឥឡូវគេប្រឆេះយ៉ាងម៉េចយ៉ាងម៉េចចឹងកូន ញ៉េទៅអូនឹងអូ គេកូននេះជិះស្រួលនេះឪដូចចង់រកមកគ្រឿងដែរ ឥឡូវចាំកូននាំទៅមើលម៉ូតូ យ៉ាង មួយទៀត កុំឲ្យម៉ែម៉ែកូនឯងដឹងចឹង កូនឯងតា បាទម៉ែអីអត់ ហើយកូនឯងទិញម៉ូតូធំម៉ែថាកុំឲ្យទិញហើយមួយប្រមាណអាហ្នឹងមួយប្រមាណ ទិញតែមួយតា ដឹងតែមួយហើយតែមួយប្រមាណ 3500 5 5 អើយតាំងពីចូលឆ្នាំហើយណាកូនវាអត់មានដែរមកលេងឪវាសោះស្ងាត់ជ្រាបតែហ្មងតាតេហ្នឹងក៏វាមិនតេមកហើយអាផ្កានេះទុំកាត់ថ្ងៃមុនសោះហើយឥឡូវហ្នឹងវាដោះមកលឿននោះលឿនអើយយាយវាហ្នឹងក៏មិនដឹងទៅអាណាបាត់មកព្រឹកធំហ្មងហេពីណាចេះនេះអាប្រកាសកូន បាទឪ យីហើយកូនឯងទុំទិញម៉ូតូថ្មីអីហ្នឹង បាទ មើលទៅដូចតំណងថ្លៃនេះកូន មានថ្លៃណាឪ យ៉ាងណាហើយកម្លាំងម៉ាស៊ីនប្រហែលហ្នឹងកូនមើលទៅដូចធំហ៎350 អូយមកមើលបែបអស់ចិត្តឡៃសាក់ ហេមើលជាគៀងគេតំណងកូនអើយ LED ទៀតនេះដូចស៊ីសាំងកូនអី ចោះស៊ីទៅ100គីឡូស៊ីតែ3លីត្រ យ៉ាងអូយស៊ីតិចមែនកូន ស៊ីតិចនៅជិះស្មូដែរឥឡូវឪចង់សាកវិញអី មើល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 ឪឪឪសុំសារតិចមើលចឹងកូននេះ ឃើញឪជិះជិះអត់ហ្នឹង គេឪធ្លាប់តែជិះម៉ូតូមិត្តភក្តិពីក្មេងឥឡូវគេប្រឆេះយ៉ាងម៉េចយ៉ាងម៉េចចឹងកូន ញ៉េ យ៉ា ជន់មួយមក តែមួយជាន់ហ្នឹងកូនណា បាទទៅ ចង់សងសាមួយគ្រាន់នឹងទុំដើរលេងទៅគេទៅឯងគេដើរលេងជុំគ្នា ឡៃអូ ហេកូននេះជិះស្រួលនេះហើយតម្លៃប្រហែលកូនតម្លៃប្រហែលណា ឪក៏ប្រាប់ម៉ែ3500ហ្នឹងមិនដែរ 3500ថោកហើយកូនគេមានធានាមានអីអត់ហ្នឹង មានមានមកចង់ ឪដូចចង់រកមកគ្រឿងដែរ ចង់គ្រឿងដែរឥឡូវចាំកូននាំទៅមើលម៉ូតូ យ៉ាង មួយទៀត កុំឲ្យម៉ែម៉ែកូនឯងដឹងចឹង មិនតើឪជួយលាក់កាត អេចាំឪម៉ែ អើយអាដីហ្នឹងណាវាហើមករងថ្ងៃបោះមិនដែលស្អាតសោះឆ្ងល់ដល់ហើយជុំពីណាជិះតមកពីមុខផ្ទះហ្នឹងអឺកូនឯងតា បាទម៉ែអីអត់ស្គាល់កូន អឺហើយកូនឯងទិញម៉ូតូធំ ទិញថាម៉ែទៅធំទិញ ម៉ែថាកុំឲ្យទិញអាហ្នឹងវាធ្ងន់ហើយវាថ្លង់ណាកូនបាទទុំបានកូនឯងទិញ មានអត់ទូចតាមានថ្លង់អី ហើយមួយប្រមាណអាហ្នឹងមួយប្រមាណ ទិញតែមួយតា ដឹងតែមួយហើយតែមួយប្រមាណ 3500 5 5 3005កូនហើយមើលមើលវាមានអីពិសេសខ្លះមើលមើល5ម៉ែត្រតិចមើល ញ៉ាំឯងមើលម៉ូតូមានធំមកពីណាទូទូស្អីហ្នឹងកំពុងស្មាញ់កូនដល់និយាយដែរមានអីតែមានម៉ាក់មានមានតើកន្លែងសាក់មកនេះហ្នឹងឯងកន្លែងមានអត់មានស្មាញ់ទេមើលតើនេះគឺស្អាតដែរសោកឡូវនេះណានេះហី ហើយនិយាយមួយថ្ងៃស្ដាប់បញ្យល់មួយម៉ាក់ អើយពយល់មួយថ្ងៃឯងម៉ែស្ដាប់អត់បានដឹងធ្វើម៉េចទិញឲ្យបាត់ហ៎តាមហ្នឹង